มันจะแค่ภาษาคลักเพียงมาบัดซื้อมาบัดซื้อแสเอ้ยมันตึกมันตึกเฮ้ยยัวไงยัวไงเฮ้ยประจัวประจัวปับปับบานใบบุญไงตรำโซตรำโซเฮ้ยก็บานสาบบานปลัวปลาเพื่อทำโคลนวดปลัวฮะผมใช้ช่องไงดีเว้ยพึ่งไปอาศัยจะเลือกปรีเชอร์อุติฮาด้วยแต่ยังตัวรอจะเป็นแร่มุกระบอยผมใช้ด้วยแต่บดเวอร์จ้องบ้องปรีเชอร์ทั้งประเมินพอประโยชน์จะเลือกเจียบรถช่องไงนี้โดยจะเทือกเทือกสมบัติอาศัยจะเลือกเชอร์เลยអបិជាហើយប្រជាពលរដ្ឋវិទានីហើយនៅក្នុងព្រៃសហគមន៍របស់ខ្ញុំនឹងគេការពារហើយដែលខ្ញុំចាប់ដងធ្វើការងារហ្នឹងវាចំនួននៅក្នុងសហគមន៍ហ្នឹងវាមានចំនួន746ហិកតាប៉ុន្តែសរុបបូករួមជាមួយចំការបងប្អូននៅក្នុងឃុំយើងផងដែរបាទដោយសារតែចំការហ្នឹងគាត់បានអាស្រ័យផលមុនដែលបង្កើតសហគមន៍ចុះបាក់រងហ្នឹងគឺយើងការពារអ្វីដែលនៅសេសសល់ពីបងប្អូនជាប្រដ្ឋដែលគាត់បានអាស្រ័យផលបាទទទួលកັບហើយធ្វើតែប៉ុណ្ណោះចុះហាមក៏មិនរីកបន្តទៀតប្រដ្ឋតកាលណាយើងរីកមិនចេះចង់បានអីហ្នឹងអ្នកភូមិគេឃើញទេព្រីណាក៏ប៉ុន្តែគេអធិរថាណិតព្រីដែលព្រីកំសត់ហើយចាស់ទុំគាត់បានបន្សល់ទុកតាំងពីមុនតាំងពីសាណាធិបតីថ្ងៃមានឈើមួយធំមុខហែលជិត2ម៉ែត្រគេសុំកាត់ទៅនោះមកដើមខ្ញុំអុយថាសាប្រៀលប៉ុនអូមមិនមិតទេនោះធ្វើមិនដឹងទៅខ្ញុំថាឈើនេះគេតែតាំងពីដូនតាមកប៉ុនមិនថាដល់ណាធិបតីគេដឹកឈើពេញមកព្រីនេះផងគេចាស់តាំងពីឪពុកខ្ញុំមកក៏អត់ហ៊ានកាត់មកដើមមកដើមនោះប៉ុនដឹងវាមានហៅថារទ្ធីបរមីមិនទេដើមនោះមានចំនួនក្រោយដែលចាស់កត់សល់ទុកប៉ុណ្ណេះខ្ញុំអត់ឲ្យកាត់ទេទោះបីឲ្យសុំកាត់អុយលុយខ្ញុំបណ្ដាខ្ញុំយកដែរប្រជាជនមកចូលរួមជួយការពារព្រៃឈើព្រៃឈើជាសម្បត្តិប្រជាពលរដ្ឋព្រៃឈើជាអាយុជីវិតមនុស្សពេលអស់ព្រៃឈើហើយមនុស្សអាចនឹងស្លាប់បាទខ្ញុំបានចូលរួមដូចជាជួយការពារព្រៃឈើដល់នឹងធ្វើផ្លូវធ្វើស្ពានហើយនឹងដោយឆាដល់ល្បាតព្រៃថៃរសានឹងខ្ញុំចង់សនុំពរសូមអោយបងប្អូនប្រជាពលរដ្ឋក្នុងភូមិឃុំដើម្បីអាជ្ញាធរភូមិឃុំជាប៉ុស្តិ៍ប៉ូលីសអោយជួយការពារដើម្បីអោយបានព្រៃនេះអោយបានគង់វងនៅកុំអោយគេកាប់រុករានរន្ទ្រានខ្លាំងណាស់ទី